ប្រតិភូកម្ពុជាបានត្រឡប់មកដល់ប្រលានយន្តហោះអន្តរជាតិដេជោកាលពីយប់ថ្ងៃទី16ខែមករាឆ្នាំ2026ជាមួយមេដាយមាសនៃពានរង្វាន់ Digital ASEAN ឆ្នាំ2026ប្រទេសកម្ពុជាបានឈ្នះពានរង្វាន់មាសផ្នែកដំណោះស្រាយ Digital ក្នុងការផ្ដល់សេវាសាធារណៈជាមួយនឹងថ្នាលគាំពារសង្គម Digital កម្ពុជា Cambodia Digital Social Protection Platform ដែលអភិវឌ្ឍដោយអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាជាតិគាំពារសង្គមបន្ទាប់ពីបានឆ្លងកាត់វគ្គជម្រុះជាច្រើនដំណាក់កាលការប្រកួតជាលក្ខណៈអន្តរជាតិនេះបានរៀបចំនៅប្រទេសវៀតណាមចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមករាឆ្នាំ2026ក្នុងក្របខ័ណ្ឌកិច្ចប្រជុំរដ្ឋមន្ត្រី Digital ASEAN លើកទី6ដែលមានការចូលរួមពីរដ្ឋមន្ត្រី Digital ASEAN និងដៃគូអាស៊ាននានារួមមានសាធារណរដ្ឋកូរ៉េចិនជប៉ុនឥណ្ឌាសហរដ្ឋអាមេរិកនិងសហភាពទូរគមនាគមន៍អន្តរជាតិពេលត្រឡប់មកដល់កម្ពុជាវិញជាមួយមេដាយមាសនេះឯកឧត្តមបណ្ឌិតចននរិទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការក្រមប្រឹក្សាជាតិគាំពារសង្គមបានបញ្ជាក់ថាពានរង្វាន់ Digital ASEAN គឺជាកម្មវិធីប្រកួតប្រជែងកម្រិតខ្ពស់បំផុតក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលត្រូវបានរៀបចំឡើងនៅក្នុងគោលបំណងលើកកម្ពស់កិត្យានុភាពនៃដំណោះស្រាយ Digital និងការត្រៀមលក្ខណៈសម្រាប់និន្នាការបច្ចេកវិទ្យាថ្មីៗដើម្បីជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅតាមបណ្ដាប្រទេសជាសមាជិកក៏ដូចជានៅក្នុងតំបន់ទាំងមូលឆ្លងកាត់ការសម្រិតសម្រាំងនិងការវិតម្លៃរបស់គណៈកម្មការបណ្ដារដ្ឋមន្ត្រី Digital ASEAN បានអនុម័តជាផ្លូវការក្នុងការផ្ដល់ជាលិភីពានរង្វាន់មាសនៃពានរង្វាន់ Digital ASEAN ឆ្នាំ2026ជូនថ្នាលគាំពារសង្គម Digital កម្ពុជាជាដំណោះស្រាយ Digital ក្នុងការផ្ដល់សេវាសាធារណៈដែលមានឧត្តមភាពនិងនវានុវត្តន៍លេចធ្លោដាច់គេនៅក្នុងតំបន់អាស៊ានដែលឆ្លុះបញ្ចាំងពីគុណភាពនិងស្តង់ដារបច្ចេកវិទ្យាក៏ដូចជាកិត្យានុភាពផ្នែកបច្ចេកវិទ្យារបស់កម្ពុជាតែទៅគឺយើងដឹងថាយើងអាចនឹងបានចំណាត់ណាស់ដែរប៉ុន្តែដំបូងហើយយើងមិននឹកស្មានថាយើងអាចឈានទៅដល់កម្រិតបានកម្រិតមាសទេកម្រិតលេខ1ទេគឺរហូតដល់ពេលផ្ដាច់ព្រាត់ដល់ពេលចុងក្រោយមានន័យថានៅពេលដែលពិធីលាងស័យភោជនៃរដ្ឋមន្ត្រី Digital ASEAN បានគេចាប់ផ្ដើមប្រកាសនៅលទ្ធផលកម្រិត1 2 3នេះតែម្ដងហើយចៃដន្យដែរពីព្រោះនៅពេលដែលប្រកាសពីពានរង្វាន់ផ្នែកវិស័យសាធារណៈនេះផ្នែកសេវាសាធារណៈនេះគឺឯកឧត្តមរដ្ឋមន្ត្រី Digital កម្ពុជាយើងគឺពលគឺរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍កម្ពុជាជាមួយនឹងសង្ហបុរីគឺជាភ្ញៀវកិត្តិយសក្នុងការផ្ដល់ពាននៃចំប្រកាសចំប្រទេសកម្ពុជាយើងបានលេខ1ដែលរឹតតែបង្ហាញពីមោទនភាពជាតិយើងកាន់តែសំខាន់កាន់តែខ្លាំងនៅលើឆាកហ្នឹងមែនទែនលោកជំទាវរដ្ឋមន្ត្រី Digital សង្ហបុរីលោកចាប់ដៃដើម្បីអបអរសាទរកម្ពុជាយើងនៅលើឆាកនៅវេទិកានោះចាប់ដៃឯកឧត្តមរដ្ឋមន្ត្រី Digital កម្ពុជាយើងនៅលើវេទិកានោះដើម្បីអបអរសាទរកម្ពុជាយើងមុនពេលដែលក្រុមការងារបានឡើងទៅទទួលពានរង្វាន់នៃកិត្តិយសដ៏ធំធេងនេះគូបញ្ជាក់ថាថ្នាលគាំពារសង្គម Digital កម្ពុជាបាននឹងកំពុងដើរតួនាទីជាមូលដ្ឋានគ្រឹះ Digital Snode ដ៏មានសារៈសំខាន់សម្រាប់គាំទ្រការអនុវត្តក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមពិសេសបានធ្វើសុខដុមរមណីយកម្មលើការចុះបញ្ជីនិងការបើកផ្ដល់អត្ថប្រយោជន៍កម្មវិធីជាតិជំនួយសង្គមនិងរបបសន្តិសុខសង្គមលើថ្នាល Digital រូបកត្តាគន្លឹះដែលនាំឲ្យធ្វើថ្នាល Digital នេះទទួលបានជ័យលាភីពានរង្វាន់មាសគឺស្ថិតនៅលើការរៀបចំនិមបកម្មដែលផ្ដោតលើប្រជាប្រដ្ឋជាគោលការធ្វើអន្តរប្រតិបត្តិការបែបមជ្ឈការផងដែរនិងវិមជ្ឈការផងនិងសមត្ថភាពក្នុងការឆ្លើយតបបានទៅនឹងតម្រូវការរបស់ពលរដ្ឋទាន់ពេលនិងប្រកបដោយតម្លាភាពជ័យលាភីពានរង្វាន់នេះជាសក្តីភាពដ៏មានតម្លៃវិសេសវិសាលដែលបង្ហាញថាកម្ពុជាកំពុងក្លាយជាប្រទេសឈានមុខមួយក្នុងតំបន់លើការកសាងរដ្ឋាភិបាលនិងសង្គម Digital និងការប្រើប្រាស់បច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហានៅលើកម្ពស់ការអភិវឌ្ឍសង្គមប្រកបដោយប្រសិទ្ធភាពនិងចីរភាព